ស <Sess> ូមរៀបសួរប្រិយមទាំងអស់គ្នាស្វាគមន៍មកកានឆាណែលសម្រាប់រឿងរបស់អាដមីនមោชិតាជួបគ្នាជាមួយអាដមីនម្ដងទៀតនៅក្នុងសាច់រឿងលបាយស្នែសងសើក្នុងភូមិ4ទាំងអស់គ្នានៅក្នុងដំណើកំសារបស់លីងយានជាមួយឈឹងជិននឹងគឺតែប៉ុតទៅលីងយានគេដឹងហើយថាគឺលីលីនឹងបានមកសម្រាប់លំហែកាយនៅសន្តិការមួយនេះដូច្នេះហើយតើបលីងយាននឹងមានបំណងមកសន្តិការមួយនឹងដែរឈឹងជិននៅពេលដែលដឹងថាគឺជាសន្តិការដែលលីលីកំពុងដឹកស្នាក់នៅហើយគេក៏បានព្យាយាមនិយាយបញ្ចុះបញ្ចោ ម្ចាស់ហាគឺលីងយាគេមកធ្វើការផ្លាស់ប្ដូរសន្តភាពទេនៅក្នុងកំឡុងពេលដែលកំពុងតែនិយាយបញ្ចុះបញ្ចុះលីងយានឹងឈិនជីនក៏ក៏លេចផ្នែកទៅឃើញលីលីកំពុងតែដើរមកទីដូច្នេះហើយឈិនជីននឹងគេក៏បានយកឆ័ត្រនៅក្បែរហ្នឹងយកមកកន្លោះបើកដើម្បីបានកំអរលីងយានឹងឃើញលីលីក៏ដូចជាកំអរលីលីនឹងឃើញពួកគេហើយឈិនជីនថែមទាំងនិយាយថានៅពេលដែលគេបានជួបគ្នាជាមួយនឹងលីងយាកាលពីដំបូងហ្នឹងក៏លីងយាបានតទៅឆ័ត្របែបហ្នឹងដែរ មោគគីអង្គរៈ24ម៉ោងរបស់លីញៀនអញ្ចឹងត្រូវតែតាមលីញៀនរហូតតែបន្តមកពួកគេក៏ត្រូវដើរទៅស្វែងរកបន្ទប់ស្នាក់នៅរបស់ពួកគេតែគឺថាឈុនជីនឹងគេក៏បានឆ្លៀតឱកាសផ្សាយសារទៅកានលីលីឲ្យលីលីនឹងអាចចាញ់ពីស្ថានភាពគេនឹងឲ្យលឿនទៅ deselect តែពួកគេនឹងក៏បានមកស្នាក់នៅកន្លែងណຶ່ງដែរបន្តមកស្រាវមូគូជូលីញៀនមកដល់បន្ទប់ស្នាក់នៅរបស់លីញៀនដែលបន្ទប់លីញៀននឹងគឺស្នាក់នៅតែម្នាក់ឯងទេក៏ប៉ុន្តែគឺថាស្រាវមូនឹងក៏ស្នាក់នៅជាប់បន្ទប់ បងน้องចង់ចូលទៅក្នុងបន្ទប់ជាមួយនឹងលីងយានដែរតែឈិនជីមិនអាចចូលទៅឆ្នាក់នៅបន្ទប់រួមជាមួយនឹងលីងយានបានទេដោយសារស្រាវមុខគេបានរៀបចំបន្ទប់ផ្សេងឲ្យឈិនជីណែដែលបន្ទប់នោះគឺនៅរំឡង៤៥បន្ទប់ពីបន្ទប់របស់លីងយានណាឈិនជីគេពិតជាខឹងជាមួយនឹងស្រាវមុខខ្លាំងមែនតែកគេមិនអាចធ្វើឲ្យបានគេមានតែកាត់ទុកសិនចុះហើយលីលីនឹងគេក៏បានខលទូរស័ព្ទមកឈិនជីដើម្បីស៊ូនោមពីរឿងដែលដេញឲ្យគេនឹងចេញពីសកម្មភាពមួយនឹងតែឈិនជីនឹងគេថាឲ្យចេញសិនត អ្នកនាងរមួយកូលីនញានឹងមាននៅនៅមានចិត្តទៅឈិនជីនដែលស្រាប់មកអស់យកខោឲ្យលីនញានោះគឺគេគ្មានមានចិត្តសម្រាប់ឈិនជីនអីបន្តទៀតទេគេមកស្នាក់នៅសន្តិការមួយនេះដោយសារតែគេដឹងថាលីលីក៏កំពុងតែស្នាក់នៅសន្តិការនឹងដែរអញ្ចឹងទៅក៏វាធ្វើឲ្យឈិនជីននឹងរវល់តែដោះស្រាយជាមួយនឹងរឿងរបស់លីលីគឺឈិនជីនគ្មានពេលវេលាមកបង្ខំឲ្យគេនឹងរៀបការជាមួយនឹងឈិនជីនទៀតទេតែនៅពេលហ្នឹងលីនញាក៏ទទួលបានសារមួយពីឈិនជីននៅឈិនជីននឹងហៅឲ នោះគឺមើលតំបងគ្រូខ្ល្លាយខ្ល្លាយតែ Smart Ha Chun Ji <laughs> នឹងមិនបំណងអីតែបែប Ha Chun Ji គេកបាបង្ហាញខ្លួនមកហើយគេកបាចាក់កបាច់រមនៅមកលីងយានហើយមើលទៅតំណងខ្ល្លាយតែគេរមឡើងស្អាតហ្មងបន្ទាប់ពីរមហើយ Chun Ji នឹងគេកបា Surprise បាច់ផ្កាមកបាច់ធំឲ្យលីងយានថែមតែមានរបស់ Surprise មួយទៀតដែលគេថាហ្នឹងគឺជាកាដូធំបំផុតសម្រាប់លីងយានគេកបាលោកដែរចូលទៅក្នុងអារបស់គេហើយកបាចែកមកវិញធ្វើជាម្រាមដៃបៃតងសម្រាប់លីងយានហើយអាដៃបៃតងហ្នឹង ស្រាប់តែចង់ថាបលិញៀនតែលិញៀនមិនអោយថាបទេអ៊ីចឹងឈិនជីនោះគេថាមកក៏មិនអោយថាអីចឹងពួកអីតាំងពីលិញៀនណាស់ដឹងខ្លួនមកគឺលិញៀនណាស់មិនដ ਾਇ អោយគេបានថាម្ដងទេអ៊ីចឹងលិញៀនគេក៏កំហុសលេះតែដោយសារតែការប្រាយរបស់ឈិនជីនឹងមើលទៅវាផ្លាយស្អាតអីចឹងទៅគេក៏ចង់ថតរូបទុកជាអនុស្សាវរីយ៍សិនដូច្នោះលិញៀនក៏បានកិច្ចវិការថតរបស់ឈិនជីពួកគេទាំងពីរនាក់បានថតរូបជាមួយនឹងគ្នាលិញៀនគេក៏បានយករូបថតហ្នឹងហើយយកទៅផុសទៅលើសូសសាល់មេឌៀរបស់គេបន្ទាប់មកលីលីដែរក៏ពុំតែរៀបចំឯវ័ននឹងចាក់ចែងទេតែបាយជិឃើញអារូបថតមួយហ្នឹងគេបាយជួមមកជាមួយឈិនជីវិញ អ្នកដឹងហើយគេតើប៉ុន្តែបាយជិះនៅផ្អែមល្ហែមជាមួយលਿੰលៀនអញ្ចឹងហើយគឺគេមិនព្រមទៅណាទេហើយពេលនេះវិញក៏កំពុងតែញាមហាជាមួយគ្រីអញ្ចឹងឈិនជីនក៏គេក៏ចង់និយាយពីរឿងថ្ងៃរៀបការរបស់គេជាមួយលਿੰលៀនហើយលਿੰលៀនក៏មិនទាន់បានឆ្លើយតបដែរដោយសារតែលីលីហ្នឹងគឺបានផ្ញើសារមកកាន់ឈិនជីនគឺគេក៏ចង់ជួបជាមួយឈិនជីនឈិនជីនគ្រាន់តែមើលហើយគេមិនទាន់បានឆ្លើយតបទេក៏ដាក់ទូរស័ព្ទទៅឲ្យបានមកតិចលីលីក៏បានផ្ញើសារមកទៀតហើយធ្វើឲ្យលਿੰលៀនហ្នឹងគេក៏ធ្វើជាសួរទៅថាមានការរវល់អីទៅនឹងជួបទូរស័ព្ទលហូតអញ្ចឹងឈិនជីនគេក៏យល់ថាគឺកូនចៅរបស់គេឆាតមកពពាន់ជាមួយ កាងាបន្តវិបាលប្រាប់លីងយានថាឈិនជីនឹងក៏ដាក់ទូរស័ព្ទចូលบ้านតែម្ភែតែគឺលីលីនឹងបានផ្ញើសារមកម្ដងទៀតហើយតែផ្ញើសារមកលើកដឹងគឺផ្ញើសារក៏ព្រៀមតែម្ដងគឺគេនៅមុខបន្ទប់របស់ឈិនជីគេទុកពេលឲ្យឈិនជីនឹងមកជួញជាមួយនឹងគេឥឡូវហ្នឹងមកបសិនជាมันមកជួញជាមួយនឹងគេតែគឺគេនឹងមកជួញរួមទកាហារដែរតោះតែអ៊ីចឹងឈិនជីក៏បានកើហក់លីងយានថាគឺគេសុំទៅញ៉ៃទូរស័ព្ទអ៊ីចឹងលីងយានគេក៏បានអនុញ្ញាតឲ្យទៅទៅឈិនជីនឹងក៏បានចេញបាត់ពីមុខរបស់លីងយានភ្លាមមកគឺគេហូតទៅឡើងពីញ៉ាប់ញ៉ាប់ហ្មងទៅដល់មុខចំណាយយន្តនឹងគឺថារោងចក្រចំណាយយន្តយូរទៀតអ៊ីចឹងហើយគេរោង ថ្ងៃបន្ទោមឈិនជេនឹងក៏បានមកបន្ទប់របស់គេគេក៏បានអោះលីលីនឹងចូលទៅដល់ក្នុងបន្ទប់ទៅអញ្ចឹងលីលីក៏បានដេកដៅស៊ូនោមហើយហេតុអីក៏នោមលីងយាននឹងមកសន្ធាគារនឹងដែរឈិនជេនឹងគេក៏បាន bmod ស្រ័យថាវាជារឿងចៃដនតែគឺលីងយាននឹងជាអ្នកកក់សន្ធាគារមួយនឹងតែលីលីគេមិនជឿគេគិតថាគឺឈិនជេនឹងបានលងស្រលាញ់ជាមួយនឹងលីងយានហើយមើលទៅបាននាំលីងយាននឹងមកសន្ធាគារនឹងដែរឈិនជេក៏ប្រាប់អីលីលីនឹងឲ្យជប់អង្គរ ឯណោះតែទៅហ្នឹងក៏លីងយានហ្នឹងក៏បានខំអស់ឈិនឈិនស៊ូមនឈិនឈិនណែណានាយការងារចប់ណោះគឺរសារតែអាហាររបស់ពួកគេហ្នឹងចង់តែជាអីចង់ឈិនឈិនក៏បានប្រាប់លីលីជាចងក្រោយថាបញ្ញាប់រៀបចំអាវ៉ាន់ហើយចាក់ចាច់កលឿនទៅឈិនជីហ្នឹងក៏បញ្ញាប់រត់ចេញពីបន្ទប់របស់ខ្លួនដើម្បីជជែករជួរជាមួយលីងយានវិញហើយមកដល់ចំណាយយន្តហ្នឹងគឺថែដដាលទៀតហើយគេមិនអាចជោះតាមចំណាយយន្តបានទេម្ដងថាជាដាយយន្តនៅអណាន័យយើចឹងមានអាចជោះតាមជាដាដើឹងទម្រាំតែមកដល់បន្ទប់ញ៉ាំអាហារវ័យហ្នឹងគឺថាឈិនជីហ្នឹងហត់ចង់ដឹកខ្ជាងងប់ហើយប៉ុន្តែគេខំសង្ស័យធ្វើជាធម្មតាហើយលីងយានដឹងចឹងមាន គេញ៉ាំសីទាំងមួយដុំទៅប៉ុណ្ណែណែនហើយដល់ថែមតែបខំឲ្យឈិនជីនឹងញ៉ាំស្រាញ៉ាំវាយនឹងឲ្យអស់ទៀតឈិនជីនឹងចង់ដឹកខ្សោះមែនតேណាចំពោះអាស្ទឹកក្នុងមួយរបស់គេនឹងក៏មិនទាន់ទៅអស់ដែរស្រាប់តែលីលីនឹងក៏បានផ្ញើសារមកទៀតហើយគឺលីលីនឹងឲ្យឈិនជីមកជួបគេនៅក្នុងបន្ទប់ម៉ាបើមិនជាមកមកជួបគេទេគឺគេនឹងអាផ្ញើរូបភាពមួយនឹងតែឲ្យលីយានអញ្ចឹងឈិនជីនឹងមានតែកោខលីយានអមឯងចែកទៅជួបល លីលីតែហើយនៅពេលនោះក៏លីយាននឹងបានមករអិលជិនដល់មកទប់ទីដូច្នេះហើយជិននឹងគឺថាតផ្លខ្លាំងមែនទេគេបានមកខំអើលីលីនឹងចូលតលាក់ខ្លួននៅក្នុងបន្ទប់តាក់សិនទៅហើយបន្ទាប់មកតជិននឹងគេបានតបើទ្វាឲ្យលីយានប៉ុន្តែលីយានមកនេះមិនមែនមកបបូរតញាមហាវិញទេគឺគេលេងចង់ញាមហាអីហើយអញ្ចឹងលីយានគេក៏បានដើរចូលទៅដល់ក្នុងបន្ទប់របស់ជិនដល់សម្លឹងមើលគ្រួសាររមអីចឹងហ្នឹងលីយាននឹងថាលីលីនៅក្នុងហ្នឹងហើយប៉ុន្តែនៅខាងក្រៅនឹងអត់ឃើញ ទោះបីជាឈិនជីនខំរៀបរៀងមិនឲ្យលីលីហ្នឹងចូលទៅក្នុងបន្ទប់ទឹកហ្នឹងយ៉ាងណាក៏ដោយក៏លីលីហ្នឹងគេចូលទៅទៅតែប้านហ្នឹងហើយចូលមកដល់ក្នុងបន្ទប់ទឹកហើយអេដមីនឃើញស ማ អលីលីតែអេដមីនដំបងហ្នឹងសម្មាថាលីលីហ្នឹងហកតាមបង្អួចបន្ទប់ទឹកអីទៅតែប៉ុនអត់តែលីលីហ្នឹងគេដឹងថាលីលីហ្នឹងបានត្រាំនៅក្នុងអ່າງត្រាំទឹកហ្នឹងអញ្ចឹងលីលីក៏បានធ្វើជាពជាទៅលាងដៃលាងអីនៅក្នុងបន្ទប់ទឹកហ្នឹងលីលីហ្នឹងក៏ពងទៅផ្លុំពពុះសាប៊ូចាញ់មកឲ្យ ដែលចាញ់ពីម្ទុំរបស់ឈិនជីនហើយគឺថាលីលីចង់ដាច់ខ្សားគឺគេបានផឹកពពុះសប៊ូឡើងមួយឆ្អែតហើយដូច្នេះឈិនជីននឹងគេក៏បានបៃលីលីនឹងចេញពីសិថាគីរបស់ចូលទៅក្នុងឡានដើម្បីបញ្ជូនលីលីទៅកាលមន្តីពេទ្យដោយសារតែគេបានផឹកទឹកសប៊ូមុននឹងទៅពេលអញ្ចឹងតើឡៅនឹងគេដកដង្ហើមមកគឺថាចេញពពុះសប៊ូមកតែម្ដងលីងយាននឹងគេក៏បានពេញចិត្តជាមួយនឹងរូបភាពនឹងខ្លាំងមែនតើគេក៏បានឈរមើលពីខាងក្នុងទៅគេអត់សនោចតែនៅពេល សូ្នោមហັດអីក៏អនុញ្ញាតឲ្យឈិនជីនឹងថាបលិញយានចាំព្រមមួយក៏លិញយាននឹងនៅស្រឡាញ់ឈិនជីអញ្ចឹងលិញយាននឹងគេក៏ថាគ្មានស្អីទេគាត់ថាថាបធွာប៉ុណ្ណឹងវិញជាផែនការរបស់គេទេឲ្យអញ្ចឹងស្រាវមុខក៏សួរលិញយានថាការថាបអញ្ចឹងគឺវាមិនមានបញ្ហាសម្រាប់លិញយានមែនលិញយានក៏ថាត្រូវហីបានចម្លើយប៉ុណ្ណឹងហើយស្រាប់តែស្រាវមុខនឹងថាបលិញយានយកតែម្ដងតែមានណាក៏ថាបានស៊ីមួយកំပြាងរបស់លិញយានដែរតើតាមតែស َيْ ឲ្យ គូទឹកគឺគេនឹងដេញឲ្យស្រែមុខហ្នឹងចាក់ចែងពីគេតែម្ដងក្រោយពីបានថាឲ្យស្រែមុខហើយលីងយានក៏តឡប់មកបន្ទប់របស់ខ្លួនវិញក៏បន្ទាយឈុនជីនហ្នឹងគឺកំពុងតែរង់ចាំលីងយាននៅក្នុងបន្ទប់ហ្នឹងដែរតែឈុនជីនក៏ចង់នៅជាមួយនឹងលីងយានព្រោះអីពួកគេទាំងពីរនាក់ហ្នឹងគឺគង់នឹងរៀបការជាមួយនឹងគ្នាឯងណាមួយទេក៏បីឆ្នាំមុនហ្នឹងពួកគេត្រូវរៀបការជាមួយគ្នាដែរលីងយានបានខំព្យាយាមហៅលេសនិយាយក៏ហក់ឈុនជីនដែរបន្តែឈុនជីនហ្នឹងគេមិនចិះលើពីគេហក់របស់លីងយានហ្នឹងគេថាលីងយានហ្នឹងគង់តែបដិស័យរបៀបថាអៀនជាមួយនឹងគេឈុនជីនក៏ចាប់លីងយានហ្នឹងទៅដោះលើក្រែហើយតែលីងយាន នឹងខំជាមួយលាញយានអីតែអត់ទេគឺឈិនជីនឹងគេចូលចាត់លាញយានបែបហ្នឹងក៏បន្តចាប់លាញយានទៀតហើយគេបានចាប់ចំក៏ដែររបស់លាញយានដូចនោះហើយបានបន្តិចទៅស្រាវមូបានមកដល់បន្ទប់របស់លាញយានហើយចាប់ឈិនជីនឹងចេញពីលាញយានតាមដែលបានតតឈិនជីនឹងមួយជើងចំកណ្ដាលមុខទៀតបន្ទាប់មកក៏អោឈិនជីនឹងចេញពីបន្ទប់របស់លាញយានឈិនជីក៏ថាអស់ស្រាវមូនឹងគឺហូដើមកំណត់ហើយនេះគឺជារឿងរបស់គេជាមួយលាញយានទេលាញយានគឺជាគូដណ្ដឹងរបស់គេ ជារឿងរបស់គេជំងឺនេះយានចឹងណាគឺគេចង់ធ្វើអីក៏បានដែរបើអីស្រាមុកនោះចង់តែវាយឈិនឈីបន្តទៀតតែលិងយានក៏ថាបានហើយគឺគេចង់សម្រាប់ឯងហើយបើយ៉ាងលិងយានបានបិទទ្វារបន្ទប់បានហើយឈិនឈីនឹងក៏មិនហ៊ានជាមួយនឹងស្រាមុកដែរក្រោយតែថានិយាយក៏រៀមទៅកាន់ស្រាមុកក៏អត់ធ្វើអីទៅមើលគេទៀតស្រាមុកក៏ក៏រៀមទៅកាន់ឈិនឈីវិញបើមិនជាលើក្រោយទៀតគឺឈិនឈីណោះធ្វើអីបះពាល់ទៅដល់លិងយានម្ដងទៀតគឺគេមិនងាយស្រួលដោយថ្ងៃហ្នឹងទេឈិនឈីឆ្លើយតបជាមួយនឹងស្រាមុកក៏ស្មានថាគេហ្នឹងមិនដឹងពីសកម្មភាពរបស់ស្រាមុកទេអញ្ចឹងស្រាមុកគេក៏ថាត្រូវហើយគឺគេហ្នឹងបានឆ្ល lãi លិងយានឈិនឈីបានដឹងរឿងប៉ុណ្ណ របស់អាឡេញៀនគឺគេនឹងយករឿងមួយហ្នឹងមកប្រាប់ឲ្យលីញៀនបានដឹងព្រោះអីស្រីមុកគ្រាជាអង្គរៈហ៊ានឆ្លឡាញ់លីញៀនបែបហ្នឹងច្នៃឲ្យលីញៀនក៏កំពុងតែកេងកើតពីសកម្មភាពរបស់ស្រីមុកស្រីមុកបានបកលខ្សែដៃសវត្តភាពឲ្យគេគឺខ្សែដៃហ្នឹងចុចឡើងនៅពេលដែលមានអាសានឬមួយក៏មានការអីហើយក៏បាននឹកឃើញដល់សកម្មភាពរបស់ស្រីមុកកាលពីថ្ងៃមុនដែលបានថាគេក៏ដូចជាតង្វើរបស់ជនជីនដែលបានធ្វើបាបគេក៏បានស្រីមុកហ្នឹងបានមកជួយគេតោះហើយរបស់ស្រ សិលាមុនៅមកបន្ទប់របស់គេអញ្ចឹងក៏សួរស្រិាមុនៅធ្វើអីគេស្រិាមុក៏ឆ្លើយតាមនឹងទៅថាគេនៅការពៀលេងយានអញ្ចឹងណាហិចាប់ពីពេលហ្នឹងតើគឺគេនៅពិនិត្យបន្ទប់លេងយាននៅบ้านល្អមិនអស់ណាគេចូលទៅធ្វើบ้านក៏ដូចជាបង្ខំលេងយានទៀតដែរហើយក៏មិនដឹងថាឲ្យមួយដែរលេងយានហ្នឹងស្រាប់តែអឹមអានអឹមអានចំពោះស្រិាមុបានរំលឹកដល់រឿងការពីថ្ងៃមុនហ្នឹងអញ្ចឹងទៅស្រិាមុហ្នឹងក៏បែរសុំតូចចំពោះតង្វើគេការពីថ្ងៃមុនក៏មិនតែស្រិាមុ ដែរគេមានការងារសំខាន់មួយទៀតចង់និយាយជាមួយនឹងស្រែមូហេតុផលជាមួយនឹងរឿងរបស់ឈិនជីននៅឈិនជីននៅឡើយនោះគឺបានចេះតែបង្ខំគេកានតែខ្លាំងឡើងខ្លាំងឡើងទៅអញ្ចឹងហើយគឺគេចង់ឲ្យស្រែមូនឹងសង្ស័យធ្វើជាតាមញាយគេវាក៏ដូចជាវិធីមួយនៅក្នុងការឲ្យស្រែមូនឹងជួយការពារគេពីឈិនជីនផងដែរស្រែមូបានសួរបញ្ជាក់លិញយានម្ដងទៀតថាគ្រាន់តែសង្ស័យទេអីម្ដងដែរគឺថាស្រែមូនឹងក៏ដូចជាពេញចិត្តជាមួយនឹងការសង្ស័យហ្នឹងណាដែលចម្លើយរបស់លិញយាន ដែលដូចប៉ិតប៉ិនចឹងហើយគឺគេផ្ដាំឲ្យលីងយិនហ្នឹងក៏បស្រាយក្រោយឲ្យសិនលីងយិនក៏ຫມ្បាច់ឆ្លៅថោជាមួយនឹងសៀមຫມូដែរគេក៏បានចូលបន្ទប់របស់ខ្លួនវិញតើក៏បតែគឺថាលីងយិនហ្នឹងចាប់ផ្ដើមអៀនទាំងដែរខ្លួនហ្នឹងមិនទាន់បានសម្ដែងនៅចំពោះមុខអ្នកដាតីផងដែរហើយចំពោះសៀមຫມូវិញក៏កំពុងតែលួចអោតែម្នាក់ឯងឲ្យញញឹមតែម្នាក់ឯងដោយមើលឈួតចឹងព្រោះអីនេះក៏វាជាអាកាសល្អមួយនៅក្នុងការឲ្យគេហ្នឹងដូចតាមញាលីងយិនមែនតើចឹង បានដឹងខ្លួនមកគឺគេជាមួយលីងយៀននំសាសនាជាមួយនឹងគ្នាដល់ធ្វើឲ្យគេហ្នឹងមានចរិយាតេសាក៏ដូចជាបានធ្វើនៅរឿងជ្រលោះជ្រោះបែបហ្នឹងឈិនជីនោះចេះតែនិយាយតើតាលីងយៀននំបាច់ឆ្លើយតបជាមួយឈិនជីទេហើយឈិនជីហ្នឹងក៏បានបតតនិយាយពីរឿងរបស់ស្រីមូទីយថាស្រីមូហ្នឹងគេបានលើដែនកំណត់ហើយស្រីមូហ្នឹងគឺមានបំណងមិនល្អទៅលើលីងយៀនឈិនជីចេះតែនិយាយពីហេតុផលនេះហេតុផលនោះថាស្រីមូហ្នឹងគឺចង់បានទ្របសម្បត្តិរបស់ នឹងបានផ្ខ្វាយជាមួយនឹងគេទេគាត់ដែរហើយមាន NASA តាឈិនជីនឹងក៏បាននាំអង្គរៈមួយក្រុមធំដើម្បីមកការពារលេងយានហើយចំពោះໃສរឺនៅក្នុងភូមិនេះផងដែរក៏ admin សង slash តែប៉ុណ្្នឹងស្អណ្ណែអញ្ចឹងចាំជួបគ្នាជាមួយ admin ម្ដងទៀតនៅក្នុងភូមិក្រោយទាំងអស់គ្នាអរគុណច្រើនជម្រាបលាបាយបាយ